nẹ bạc bò cương chắc cần thăm mò thơ phá chá cần phá chăm bình tán bằng đá ở tù rộng rộ bút ngôn nâu khăn năng sọc ở chữ bằng tên mình chạy bà lô cần thăm mò thơ phá chá chá phá mình tán phá tù bằng đá ở rộng rộ bút ngôn đó nẹ bạc bò nâng rộng ca khôi khát nâu rộ lô mùi cương đài hẹt cá ni bàn cát lang nâu vi lê mong buôn nâng xam xa rửa tí កាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2023ស្ថិតនៅភូមិបន្ទាយថ្មឃុំអូបៃជាន់ស្រុកអូជ្រៅលោកវិញ្ញាសនីអឹមសុភិរៈអធិការនគរបាលស្រុកអូជ្រៅបានប្រាប់ថាជនរងគ្រោះមានឈ្មោះថាសុកហ៊ីងភេទប្រុសអាយុ68ឆ្នាំអ្នកបើកបរលោនៅភូមិអូខៃដនសង្កាត់និមិត្តក្រុងប៉ោយប៉ែតលោកបានបញ្ជាក់ថានៅពេល គ្រោះថ្នាក់កើតឡើងក្រុមហ៊ុនកឹងលៃបានជួលផ្លូវសំតោះបានជួសជុលផ្លូវចាស់ចាស់ស្ថិតនៅភូមិបន្ទាយថ្មីដែលនៅចម្ងាយពីផ្លូវជាតិលេខ258ឌីចម្ងាយពីចម្ងាយ658នៅខាងកើតផ្សារធំថ្មីអូបៃជាន់ចម្ងាយ258បានគីចាក់ថ្មឲ្យ រលកកិនបង្ហាប់នៅពេលកិនស្រាប់ទៅជន់មានតោនផ្ទុះបណ្ដាលឲ្យម្នាក់បើកបររងរបួសធ្ងន់ហើយឈាមចេញតាមតិចនិងតាមច្រមុះរបួសក្បាលនិងក្រិចចង្កេះត្រូវបានត្រូវសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកក្រុងប៉ោយប៉ែតនិងរងការខូចខាននៅរលកមួយគ្រឿងផងដែរលោកវរសនីឯកអឹមសុភិរៈបានប្រាប់ថាមានតោនដែលរលកកិនថ្មបង្ហាប់បណ្ដាលឲ្យផ្ទុះរងរបួសធ្ងន់ដល់អ្នកបើកបរនិងខូចខាររលក បណ្ដាលឲ្យផ្ទុះរងរបួសធ្ងន់ដល់អ្នកបើកបរនិងខូចខាររលកគឺជាមានតោនដែលសេសសល់កាលពីសម័យសង្គ្រាមហើយផ្លូវចាស់នេះត្រូវបានកសាងដោយកម្លាំងពលកម្មដោយដៃនិងកិនបង្ហាប់នៅពេលដែលជួសជុលឡើងវិញរលកកិនថ្មធ្វើផ្លូវបណ្ដាលឲ្យផ្ទុះរងរបួសអ្នកបើកបរម្នាក់ធ្ងន់ធ្ងរនិងរលកមួយគ្រឿងត្រូវបានខូចខាតហើយមានតោនដែលផ្ទុះសេសសល់ពីសម័យសង្គ្រាម ដែលកប់នៅក្នុងដីចម្រូវផែលជាមួយម៉ែត្រមួយតឹកបាទបាទនេះគឺជាព័ត៌មានមួយដែលកើតឡើងនៅក្នុងស្រុកបាទអូជ្រៅបាទដែលតពាន់ជាមួយនឹងបាទរលោបង្ហាប់ផ្លូវបាទដែលជួសជុលផ្លូវចាស់ចាស់ហ្នឹងបាទបាទកិនបង្ហាប់គឺប៉ះមានតោនបាទដែលបណ្ដាលសំដៅបណ្ដាលឲ្យរងរបួសធ្ងន់ដល់អ្នកបើកបរក៏ដូចជាមានការខូចខាននៅរលោមួយគ្រឿងផងដែរ បាទអរគុណបងប្អូនអ្នកបានទស្សនានៅការអានព័ត៌មាននេះហើយបើសិនជាបងប្អូនពេញចិត្តហើយនឹងចង់បានព័ត៌មានថ្មីៗបាទអាប់ដេតជាបន្តបន្ទាប់បាទកុំភ្លេចជួយចុច Subscribe និងសញ្ញារូបបណ្ដឹងបាទផងដែរអរគុណច្រើន